ប្រហែលទឹកមិនផុតពីសំណឹងច្បាប់បានទេលោកស្រីសាទដាលីសពិតជាបានចាញ់សាច់ស្អុយសាច់ប្អូមដើម្បីបោកប្រាស់ទំនុកចិត្តពិតប្រកបមែនឧបធមដ ாய் website fafa 558 fafa 558គឺជា website កំសាន្តដែលល្អឈិនមកគេនៅក្នុងប្រទេសកម្ពុជាកំសាន្តដែលទំនុកចិត្តជាមួយនឹង fafa 558 ប្រហែលជាมันអាចជិច្ផត់ពីសំណាញ់ច្បាប់បាននោះទេលោកស្រីសាដាលីម្ចាស់ក្រុមហ៊ុនម៉ៅការដាក់កញ្ចក់ Urban Wonders ដែលកំពុងលើបីលបានខាងស្រែកត្រហូលយុំក៏ហក់គេគ្រប់គ្នា តាមបណ្ដាញសង្គម Facebook ថាខ្លួនជាស្រ្តីមេម៉ាយនឹងបានសម្ដែងធ្វើជាស្រែកយំចោតប្រកាសមូលបង្កាត់គេក្នុងទំលាក់កំហុសទៅសកលវិទ្យាល័យអន្តរវិទ្យាថាມັນឲ្យលុយលួយថ្លៃដាក់កញ្ចក់កាលពីពេលថ្មីថ្មីហើយពេលនេះជាក់ស្ដែងលោកស្រីសាទដាលីសខ្លួនឯងបានសារភាពថាខ្លួនបច្ចុប្បន្នចាញ់ស ай ចស្អុយស ай ចគ្មានទឹកប្រាក់ឲ្យទៅម្ចាស់បំណុលពិតប្រាកដមែននេះបើយោងតាមការឡាយផ្ដាល់តាមបណ្ដាញសង្គម Facebook ពីសំណាក់លោកស្រីសាទដាលីកាលពីថ្ងៃទី13ខែតូឡាឆ្នាំ2 បីដោយក្នុងការឡាយផ្ទល់លោកស្រីបានព្រមសារភាពជាសាធិរណថាខ្លួនបច្ចុប្បន្នចាញ់សាច់ស្អុយសាច់ប្អូមចំនួន18000ដុល្លារពិតប្រកបមែនការលើកឡើងនឹងទៅទួលស្គាល់ជុំវិញរឿងចាញ់សាច់ស្អុយសាច់អត់លុយពីសមាគលោកស្រីសាទដាលីសគឺបន្ទាប់ពីមានបណ្ដឹងពីជនរងគ្រោះនិងមានលិខិតកោះហៅពីសមាគសមាតតិកដល់កោះហៅដើម្បីសាកសួរបំភ្លឺទៅតាមនីតិវិធីច្បាប់ ល <laughs> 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 ោកស្រីសាទដាលីសក៏បានបញ្ជាក់ទៅកាន់មហាជនបន្ថែមទៀតថាលោកស្រីផ្ទាល់គឺបានជំពាក់លុយគេច្រើនណាស់គឺជំពាក់ទាំងលុយចិនផងជំពាក់ទាំងលុយខ្មែរផងបើយោងតាមប្រពន្ធបធម្មនពីជនរងគ្រោះដែលលោកស្រីសាទដាលីសបោកប្រាស់បានឲ្យដឹងថាដោយសារតៃបកុលសាទដាលីសខ្ចីលុយគេច្រើនពេកទៅពើគ្មានសមត្ថភាពសងគឺបកុលរូបនេះបានខ្ចីលុយពីម្នាក់នេះទៅសងម្នាក់នោះទៅខ្ចីពីម្នាក់នោះមកសងម្នាក់នេះ ខ្ជិជោះខ្ជិឡើងខ្ជិវិលជុំខ្ជិគ្រប់ទិទីរហូតដល់ប្រាក់ដើមប្រាក់ចំស្មើគ្នារួចក៏ប្រយុទ្ធសាស្ត្រគ្រូជោគជ័យស្រែកត្រោហយំក៏ហក់គេគ្រប់គ្នាថាខ្លួនជាស្ត្រីមេម៉ាយដើម្បីយុទ្ធសាស្ត្រខ្ជិលុយពីមហាជនតាមសង្គម Facebook ខណៈដែលខ្លួនកំពុងតែរស់នៅជាមួយស្វាមីឈ្មោះហឹងប៊ុនធឿនរៀងរាល់ថ្ងៃហើយយុទ្ធសាស្ត្រនេះក៏លងមកក៏មានកូនសិស្សគ្រូជោគជំមួយចំនួនប្រើទឹកភ្នែកយកមកសំដែងជារឿយរឿយផងដែរយ៉ាងណាក្ដីករណីដ៏ចម្រងចម្រាស់ខាងលើ មហាជនជាច្រើនកំពុងតែបន្តឧត្មឺលអំពីជោគវាសនាលោកស្រីសាទដាលីម្ចាស់ក្រុមហ៊ុនដាក់កញ្ចក់ Urban Vendors អាច껃ផុតពីសំណាញ់ច្បាប់បានដែរឬយ៉ាងណាខណៈដែលលោកស្រីបានរុំលោបលើសេចក្តីទុកចិត្តចាញ់សាច់ស្អុយបោកប្រាស់ម្ចាស់បំណុល គបបញ្ជាបន្ទាមថាលោកស្រីសាទដាលីម្ចាស់ក្រុមហ៊ុនដាក់កញ្ចក់ Urban Wonders រូបនេះក៏ត្រូវបានតំណាងនៃសកលវិទ្យាល័យអន្តរវិជាដាក់បណ្ដឹងប៉ណ្ដឹងទៅកាន់សាលាដំងរៀងធានីភ្នំពេញពាក់ព័ន្ធករណីបរិហារបង្កាត់កේញុះញង់ឲ្យមានការរើអាងនិងកំហាយយោប្រាក់ហើយការដាក់បណ្ដឹងពីសមណាក់សាលាសកលវិទ្យាល័យគឺធ្វើឡើងបន្ទាប់ពីលោកស្រីសាទដាលីរូបនេះប្រដិតរឿងចោលប្រកັນមូលបង្កាត់កේសាលាតាមបណ្ដាញសង្គម Facebook កាលពីពេលកន្លងទៅថ្មី